ចំពោះបេក្ខជនទី1ដែលនឹងអាចឈានចូលទៅដល់វគ្គបន្ទាប់គឺបានទៅលើលោក Campison ស្ថាបនិក PM Leadership ចា៎សូមបេក្ខជនបន្ទាប់គឺបានទៅលើលោកកឹមអឿននាយកម្ចាស់មណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនបេក្ខជនដែលនឹងត្រូវឈានចូលទៅដល់វគ្គបន្ទាប់គឺលោកឃឹមសុខេងនាយកវិទ្យាស្ថានសិក្សាដើម្បីជោគជ័យចា៎ចំពោះបេក្ខជនចុងក្រោយដែលនឹងអាចឈានទៅវគ្គបន្ទាប់គឺបានទៅលើលោកប៉ាន់មនីវ៉ាន់នាយកប្រតិនាយកអគ្គនាយករងក្រុមហ៊ុនម៉ងរទ្ធីគ្រុបចាសសូមអញ្ជើញបេក្ខជនទាំង4នាក់ឡើងមកលើវេទិកាដើម្បីត្រៀមខ្លួនចូលទៅប្រកួតវគ្គបន្ទាប់ខ្ញុំបាទហើយចន្ទរដ្ឋាសូមគ្រប់គណៈអធិបតីនិងអង្គពិធីទាំងមូលជាបន្តអនុញ្ញាតឲ្យខ្ញុំបាទសូមធ្វើការប្រកាសពីគោលការណ៍និងគោលបំណងសម្រាប់វគ្គទី3មានដូចតទៅវគ្គនេះយើងមានវាគ្មិន4នាក់បែងចែកជា2គូធ្វើការប្រកួតជ្រើស1គូមានន័យថាអ្នកឈ្នះឡើងប្រកួតព្រះវគ្គផ្ដាច់ប្រត់ហើយអ្នកចាញ់គឺត្រូវរៀនពីមេរៀនបទពិសោធន៍បន្ថែមវគ្គនេះមានគណៈកម្មការ7រូបគឺមានអៃអាដាមកុលភេងសកលវិទ្យាការសកលវិទ្យាល័យបញ្ញាសាស្ត្រដែលជាអតីតរដ្ឋមន្ត្រីក្រសួងអប់រំទី2គឺអៃអាដាមតាលរិនសកលវិទ្យាការនៃសកលវិទ្យាល័យ Western ទី3គឺលោកបណ្ឌិតអុកញ៉ាបណ្ឌិតប៊ុនមនីប្រធាននាយកប្រតិបត្តិស្ថាបនាលីមេធីងទី4គឺលោកហេងមនីចន្ទាប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍទី5លោកស្រីកៅមុំប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាទី6លោកស្រីជាសិនដាណេតនាយិកាវិជុប្រតិបត្តិវិជុស្ត្រីកម្ពុជាទី7លោកអៀងសុធិរាប្រធាននាយកប្រតិបត្តិក្រុមហ៊ុនអៀងក្រុមដំណើរការនៃការប្រកួតវគ្គនេះគឺមាន3វគ្គវគ្គទី1វាគ្មិនឡើងបញ្ជូនសារគ្រប់គ្រងឬបដិសេធតកតងនឹងប្រធានបទម្នាក់មានរយៈពេល4នាទីវគ្គទី2ជាសំណួររបស់អ្នកសម្របសម្រួលឬក៏អ្នកចូលរួមសរុបរយៈពេល16នាទីវគ្គទី3គឺជាវគ្គវាគ្មិនសរុបខ្លឹមសារគ្រប់គ្រងឬក៏បដិសេធវាគ្មិនត្រូវឡើងប្រកួតវគ្គនេះគឺលើប្រធានបទបុគ្គលិកគ្រប់គ្នាគឺសុទ្ធតែអាចខ្លាយជាអ្នកដឹកនាំស្ថាប័នដែលលោកតាន់មនីវ៉ាន់បាននៅឈរជាបេក្ខជនបដិសេធចំណែកលោកកំពិសិដ្ឋគឺទទួលជាបេក្ខជនគាំទ្របេក្ខជនអាចងើបឈរអាចដើរអាចនិយាយក្នុងការបកស្រាយនៅប្រធានបទនេះបានក៏បំងនៃវគ្គនេះគឺដើម្បីសម្រាំងបេក្ខជន2រូបយកទៅប្រកួតជើងឯកផ្ដាច់ប្រត់ដើម្បីឲ្យមានលទ្ធភាពក្នុងការពង្រីកសមត្ថភាពនិងសក្តានុពលរបស់ខ្លួនគឺពលគឺប្រកួតគំនិតដើម្បីពង្រីកកតេបដិទ្ធភាពជាអ្នកដឹកនាំដើម្បីរួមចំណែកឲ្យមានការរីកចម្រើនឥតមានព្រំដែននៅកម្ពុជាគំនិតគ្រប់គ្រងនិងបដិសេធពេលនេះគឺគ្រាន់តែជាការបំពេញឲ្យគ្នាទៅវិញទៅមកមិនមែនខុសត្រូវដាច់ខាតនោះទេឈានចូលដល់កម្មវិធីវគ្គទី3គូទី1ប្រធានបទបុគ្គលិកគ្រប់គ្នាសុទ្ធតែអាចខ្លាយជាអ្នកដឹកនាំស្ថាប័នតើបុគ្គលិកគ្រប់គ្នាគឺសុទ្ធតែអាចខ្លាយជាអ្នកដឹកនាំស្ថាប័នដែរឬទេតើគណៈធិបតីនិងអង្គពិធីទាំងមូលជឿដែរឬក៏មិនជឿដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញលោកតាន់មនីវ៉ាន់និងលោកខាំពិសិដ្ឋជាអ្នកធ្វើការបកស្រាយបេក្ខជននិងគណៈកម្មការត្រៀមវគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធមានរយៈពេល4នាទី
ពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខជនទី1ឡើងបញ្ជូនសារគាំទ្របុគ្គលិកគ្រប់គ្នាគឺសិតតែអាចខ្លាយជាអ្នកដឹកនាំស្ថាប័នលោកមានរយៈពេល4នាទីសូមអញ្ជើញបាទជំរាបសួរម្ដងទៀតដោយអ្វីដែលខ្ញុំបានជំរាបជូនពីខាងដើមមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំបាទនៅទីនេះអស់លោកលោកស្រីលោកអង្ញាលោកបណ្ឌិតដែលសុទ្ធសឹងជាអ្នកដែលមានតួនាទីជា CEO Managing Director របស់ក្រុមហ៊ុនតើលោកធ្លាប់ខ្លាយខ្លួនជាសមាជិកខ្លាយខ្លួនជាបុគ្គលិកថ្នាក់ទាបបំផុតរបស់ក្រុមហ៊ុនដែរឬទេបាទសូមលើកដៃបាទនេះសរបញ្ជាក់ឲ្យឃើញថាមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំហើយមនុស្សគ្រប់រូបក្នុងភាពជាបុគ្គលិករបស់ក្រុមហ៊ុនបើសិនជាយើងមានការតាំងចិត្តគ្រប់គ្រាន់មានការសិក្សារៀនសូត្រគ្រប់គ្រាន់មានការផ្លាស់ប្ដូរបទពិសោធន៍ពីមនុស្សដែលមានបទពិសោធន៍ច្រើនជាងយើងគ្រប់គ្រាន់យើងនឹងអាចក្លាយទៅជាថ្នាក់ដឹកនាំអ្នកដឹកនាំនៅក្នុងអង្គភាពរបស់យើងនេះខ្ញុំនិយាយអំពីតួនាទីឋានៈមុខតំណែងបកទៅវិញមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំទោះបីគាត់ជា cleaner គាត់ជាអ្នករត់សបុតមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំបើសិនជាគាត់មិនមានភាពជាអ្នកដឹកនាំទេដូចយើងបានជម្រាបជូនពីខាងដើមភាពជាអ្នកដឹកនាំឆ្លុះបញ្ចាំងអំពីមនុស្សម្នាក់ដែលមានការទទួលខុសត្រូវមួយច្បាស់លាស់បើសិនជាគាត់អត់មានភាពជាអ្នកដឹកនាំគាត់មិនអាចបំពេញតួនាទីរបស់គាត់សូម្បីតែគាត់ cleanបន្ទប់ទឹកក៏គាត់ clean មិនស្អាតដែរហើយអ្វីដែលសំខាន់ដោយវាគ្មិនរបស់យើងពីខាងដើមបានផ្ដល់ជូនឲ្យថាអ្វីដែលជានយោបាយពិតនៃភាពជាអ្នកដឹកនាំគឺឥទ្ធិពលបាទនេះខ្ញុំចង់លើកអំពីមនុស្សម្នាក់ឈ្មោះអាណាដែលគាត់បានសុំលាពីមុខតំណែងជា CEO ដើម្បីទៅធ្វើជា cleaner នៅក្នុងសន្តាគារមួយដើម្បីចង់បង្ហាញអំពីពាក្យថា leadership is an influence បាទអញ្ចឹងនៅពេលដែលគាត់ទៅធ្វើការជាអ្នកបោសសម្អាតរបស់សន្តាគារមួយអ្វីដែលគាត់ធ្វើគឺគាត់ focus ទៅលើ influence របស់គាត់មានន័យថានៅពេលដែលគាត់ធ្វើការងារល្អជូតបន្ទប់ទឹកឲ្យស្អាតមានក្លិនក្រអូបបាទគាត់មានឥទ្ធិពលទៅលើការ perform ការអនុវត្តការងាររបស់ CEO របស់គាត់នៅពេលដែល CEO របស់គាត់ចូលទៅក្នុងបន្ទប់ទឹកគាត់ចេញមកវិញបើសិនជាបន្ទប់ទឹកនោះច្អាបស្អុយមានក្លិនមិនល្អនោះ performance របស់ CEO ក៏មានបញ្ហាដែរអញ្ចឹងអ្វីដែលគាត់ចង់ធ្វើគាត់សុខចិត្តលាលែងពី CEO ដើម្បីធ្វើទៅជា cleaner ដើម្បីឆ្លោះបញ្ចាំងថាភាពជាអ្នកដឹកនាំគឺសំដៅទៅលើឥទ្ធិពលមនុស្សគ្រប់រូបមានឥទ្ធិពលទៅលើការសម្រេចចិត្តការអនុវត្តរបស់មនុស្សបាទមួយទៀតមានអ្នករត់តាក់ស៊ីម្នាក់ដែលគ្រូរបស់ខ្ញុំគាត់បាននិយាយអំពីឧទាហរណ៍អ្នករត់តាក់ស៊ីហ្នឹងបាទអ្វីដែលគាត់ធ្វើពីមួយពេលទៅមួយពេលគឺគាត់បានសរសេរនៅក្នុង mission statement របស់គាត់ mission statement របស់គាត់គឺគាត់ដឹកភ្ញៀវពី point A ទៅ point B ប្រកបដោយសុវត្ថិភាពផាសុកភាពរហូតមានលក្ខណៈមួយគឺ peaceful អញ្ចឹងទោះបីគាត់ជាអ្នករត់តាក់ស៊ីប៉ុន្តែគាត់មាន mission statement មួយច្បាស់លាស់អ្វីដែលគាត់ធ្វើគាត់ធ្វើដោយក្តីស្រឡាញ់គាត់ធ្វើដោយសេចក្តីពេញចិត្តគាត់ស្រឡាញ់នៅកិច្ចការដែលគាត់ធ្វើគាត់ស្រឡាញ់នៅការបម្រើនៅការផ្ដល់នៅតម្លៃគុណតម្លៃមួយច្បាស់លាស់ទៅឲ្យអតិថិជនរបស់គាត់បាទត្រឡប់មកវិញមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំហើយមនុស្សគ្រប់រូបអាចក្លាយទៅជាអ្នកដឹកនាំដោយនៅពេលនេះខ្ញុំនិយាយអំពីមុខតំណែងបើសិនជាគាត់រៀនសូត្របានជ្រៅជ្រះគ្រប់គ្រាន់មានបទពិសោធន៍មួយច្បាស់លាស់ហើយរាប់អានជាមួយមនុស្សដែលមានបទពិសោធន៍ច្រើនជាងគាត់មុខតំណែងដែលគាត់ចង់បានហើយថ្ងៃណាមួយគាត់នឹងក្លាយទៅជាអ្នកដឹកនាំដែលមានមុខតំណែងមួយច្បាស់លាស់អរគុណច្រើនបាទអរមកហើយជាបន្តសូមអញ្ជើញបេក្ខជនទី2ឡើងបញ្ជូនសារបដិសេធលើប្រធានបទបុគ្គលិកគ្រប់គ្នាគឺសិតតែអាចក្លាយជាអ្នកដឹកនាំស្ថាប័នលោកមានរយៈពេល4នាទីបាទសូមអរគុណចៅកំហើយនឹងវាគ្មិនយើង17នាក់ចាប់ចំអាសំណួរហេងទៀតខ្ញុំបដួលដៃស្រួលហ្មងយ៉ាងត្រង់បើយើងគិតថាមនុស្សម្នាក់យើងមើលចំណងជើងប្រយ័ត្នច្រឡំមនុស្សគ្រប់រូបមិនមែនមនុស្សអាចទេមនុស្សគ្រប់រូបសុខទោះបុគ្គលិកបាទគ្រប់រូបអាចក្លាយជាអ្នកដឹកនាំស្ថាប័នបុគ្គលិកគ្រប់រូបអាចដឹកនាំស្ថាប័នបែរថាលែងមានអ្នកក្របាត់ហើយ
អ្នកមានទាំងអស់បានបាទអត់មានទេមិនអាចបាទកើតមកពោះម៉ែតែមួយកូនតែពីរក៏គួរក្បាលខុសគ្នាដែរអត់មកយកមកដឹកនាំឲ្យបានទេបាទវាត្រូវតែមានមួយប្រកាយជាងមួយហើយមនុស្សទាំងអស់ឯខ្ជូភីឯខ្ជូខុសគ្នាទាំងអស់បើមនុស្សដូចគ្នាទាំងអស់រៀនលេខមួយមកថ្នាក់បាត់ឲ្យមានដៃលេខ2ទេអញ្ចឹងបានន័យថាមិនអាចយើងទៅជាអ្នកដឹកនាំបានងាយងាយទេមនុស្សទាំងអស់បានដឹកនាំទៅជាអ្នកដឹកនាំបានដោយសារមូលហេតុអីដូចខ្ញុំលើកខាងដើមអញ្ចឹងសមត្ថភាពទេពកោសលឱកាសហ្នឹងហើយ3នឹងជាបាច់បើមនុស្សមានចំណេះវិជ្ជាគ្មានទេពកោសលក៏មិនអាចទៅជាអ្នកដឹកនាំបានដែរមនុស្សមានទេពកោសលបើប៉ុណ្ណាក៏ដោយគ្មានឱកាសក៏មិនអាចដែរបើខ្លួនឯងនៅក្នុងស្ថាប័នមួយដែលថ្នាក់ដឹកនាំនឹងមិនប្រគល់អំណាចឲ្យខ្លួនឯងបកកែទៅតងប់ទៀតក៏មិនបានធ្វើអីដែរវានៅតែប៉ុណ្ណោះបាទជាពិសេសបំផុតគឺសង្គមប្រទេសកំពុងអភិវឌ្ឍដែលមនុស្សគ្មានសិទ្ធិសេរីភាពក្នុងការបញ្ចេញសមត្ថភាពរបស់ខ្លួននេះបើយើងកើតទៅចំប្រទេសហេងឬប្រទេសអភិវឌ្ឍយើងអាចយើងគ្រាន់តែអាចទេប៉ុន្តែមិនប្រកបទាំងអស់ទេព្រោះយើងដឹងហើយអ្នកខ្លះធ្វើការតតចាស់ទាំងចិត្តងប់វិញធូរទីនៅដដែលនឹងឯងបែរថាម៉េចអាយខ្ជូខុសគ្នាឱកាសខុសគ្នាទេពកោសលខុសគ្នាសំបីតារៀនជាមួយគ្នាឆ្នាំជាមួយគ្នាមុខវិជ្ជាជាមួយគ្នាចេញមកលទ្ធផលគឺខួរក្បាលខុសគ្នាគ្មានមនុស្សគ្រប់រូបណាអាចជាថ្នាក់ដឹកនាំបានតែមិនអាចទេបាទព្រោះយើងដឹងហើយមនុស្សគ្រាន់តែដើរពីរនាក់តែមានមេមួយបាត់ហើយទទួលស្គាល់ទេបាទមនុស្សតែចាប់មាន2មាន3តែមាន2មាន3វាត្រូវតែមានមេមួយបានន័យថាខួរក្បាលមនុស្សគ្មានដូចគ្នាទេហ្នឹងហើយហើយសំខាន់បំផុតអ្នករកទទួលទាននៅទីនេះសិតតមានអង្ញាមានឱកាសដូចស្អីឱកាសគ្មានអីធំជាឱកាសទេខ្ញុំអត់ធေါ်ដូចលោកញុកនៅទីនេះសិតតបើកសាលានេះលោកចៅក្រុមមានបើកប្រសាក់ទៅបើកសាលាឥឡូវហ្នឹងគូក្បាលយើងទៅលេងមួយគាត់បានអត់ទៅរួចទេបានន័យថាម៉េចឱកាសអញ្ចឹងគ្មានរឿងអ្នកណាម្នាក់ធ្វើអីកើតយើងធ្វើនឹងកើតទេកុំច្រឡំអត់មានរឿងទេហើយជាពិសេសនៅប្រទេសកម្ពុជានឹងខ្ញុំមិនហ៊ាននិយាយពីរឿងនយោបាយក្នុងដាក់ដឹកនាំរដ្ឋទេភាកច្រើនវាកើតចេញមកតែពីឱកាសទេឱកាសហើយនឹងអាចបន្ទាប់មកឥឡូវនេះយើងអាចកំណែតម្រង់គេហៅ good governance អាបាកិច្ចល្អត្រូវការអ្នកចេះដឹងបានន័យថាម៉េចអ្នកមានឯកជួយខ្ពស់អ្នកមានទេពកោសល្យខ្ពស់អញ្ចឹងដូចគាត់លើកមិញគាត់ថាអីអ្នក cleaner អីហ្នឹងឲ្យទៅជាដឹកនាំស្ថាប័នមួយអូមិនងាយទេគ្មានគ្រូទេបងហើយមានទេបាទអត់មានទេមិនដឹងជារោគ្រូណាទៅបរិញ្ញាបត្រ cleaner ឲ្យទៅដឹកនាំស្ថាប័នខ្ញុំក៏ទៅរៀនជាមួយដែររោគបានទេរោគបានទេខ្ញុំបរិញ្ញាបត្រសញ្ញាបុគ្គលិកខ្ញុំណាខ្ញុំគ្រាន់ថាយ៉ាងម៉េចអ្នកឯងមើលខ្ញុំផងខ្ញុំលើកខាងដើមចឹងអ្វីដែលខ្ញុំធ្វើខ្ញុំមិនងាយឆ្លោះថាទេទេខ្លួនឯងទៅរៀនយកគំរូពីខ្ញុំខ្ញុំគិតថារាល់ដែលខ្ញុំធ្វើខ្ញុំធ្វើតរិកើតបើខ្ញុំធ្វើដើមកើតគ្មានអ្នកណាធ្វើកើតដោយសារទីកតរបស់ខ្ញុំហើយខ្ញុំនិយាយកាពិតអាចសួរបុគ្គលិកក្រុមហ៊ុនមកទីបានបាទរឿងពិតបើតែថាម៉េចមនុស្សត្រូវតែមានទីកសលព្រោះមនុស្សភាគច្រើនយើងមិនបង្ហាញទីកសលទេគេប្រើយើងឲ្យតែធ្វើការងារនេះមួយខ្ញុំអត់ទៅគាត់ទៅគាត់ធ្វើឲ្យនឹងអត់កើតគាត់មកឆ្លើយវិញថាអត់កើតមិនមែនអ្នកមានទីកសលទេអ្នកមានទីកសលគេប្រើតែឲ្យធ្វើគាត់ត្រូវទៅវិញធ្វើមិនកើតត្រូវតែមានមូលហេតុឲ្យគេបានគាត់ជាអ្នកមានទីកសលបាទបាទបាទអរគុណច្រើនអស់មកហើយអរឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះគឺអនុញ្ញាតឲ្យអ្នកសម្របសម្រួលនិងអ្នកដែលចូលរួមអាចចូលរួមក្នុងការសួរសំណួរទៅបេក្ខជនទាំងពីរបានដើម្បីឲ្យមានការចាប់ផ្ដើមគឺខ្ញុំសូមធ្វើការចាប់ផ្ដើមក្នុងនាមជាអ្នកសម្របសម្រួលសួរមុនខ្ញុំសូមសួរទៅបេក្ខជនបដិសេធថាតើបុគ្គលិកមិនអាចคลายទៅជាអ្នកដឹកនាំជាកំហុសរបស់បុគ្គលិកឬក៏ជាកំហុសរបស់អ្នកដឹកនាំព្រោះអ្វីសូមអញ្ជើញលោកមានរយៈពេល3នាទីបាទសំណួរនេះល្អក៏ស្រួលឆ្លើយដែរបាទស្ដាប់សំណួរស្រួលៗចាប់ចំស្រួលហ្មងយើងត្រូវយល់មើលចំណងជើងមនុស្សគ្រប់រូបបុគ្គលិកគ្រប់រូបមិនមានមួយទេមិនមានមួយអាចคลายជាអ្នកដឹកនាំទេគ្រប់រូបវាគ្មានទេបាទប៉ុន្តែពេលនេះសួរសំណួរដែលសំខាន់ថាតើបុគ្គលិកមិនអាចคลายជាអ្នកដឹកនាំជាកំហុសរបស់បុគ្គលិកឬក៏ជាកំហុសរបស់អ្នកដឹកនាំព្រោះអ្វីបាទសំណួរនេះយើងអាចចែកជាពីរបើសិនជាក្នុងស្ថាប័នមួយដែលយើងមាន platform ត្រឹមត្រូវ
អ្នកដឹកនាំនោះមានសមត្ថភាពត្រឹមត្រូវបុគ្គលិកមានសមត្ថភាពអាចខ្លាយទៅជាអ្នកដឹកនាំបានក៏ប៉ុន្តែក៏គេមិនអាចឲ្យគេចេញឲ្យយើងដឹកនាំដែរនឹងយ៉ាងច្រើនគេតំណាងទូនីតិឲ្យយើងដឹកនាំស្អីមួយទេព្រោះគេជាប្រធានក្រុមហ៊ុនគេម្ល៉េះថាណៃប្រកែជាងអញអញឈប់ធ្វើក្រុមហ៊ុនណាអញឈប់ធ្វើប្រធានណៃធ្វើប្រធានមិនអាចទេអានឹងគឺគ្រាន់យ៉ាងម៉េចចង់និយាយថាគ្រាន់តែប្រធាននឹងគាត់មានឱកាសឲ្យណៃប្រម៉ូតគេហៅប្រម៉ូតគាត់ឲ្យគាត់ឡើងទូនីតិប៉ុន្តែស្ថាប័នខ្លះគ្មានផ្លូវទេបានតែយ៉ាងម៉េចគឺស្ថាប័ននឹងគឺមិនអាចឲ្យណៃមានសមត្ថភាពបណ្ណាគាត់ឡើងមិនរួចទេអានឹងទី1យើងចែកចេញបើនេះថាស្ថាប័នមួយគឺអាស្រ័យលើតាដឹកនាំនឹងគាត់អាចឲ្យលទ្ធភាពបុគ្គលិកអាចដំឡើងទួនាទីអាចប្រោសសមត្ថភាពគាត់អាចប្រោសអីបានបើនេះថាប្រាប់ប្រោសអត្ថប្រយោជន៍គាត់ក៏បានប្រធានស្ថាប័នខ្លះគាត់មិនអាចប្រោសទេអានឹងយើងចែកចេញទី2មួយទៀតគឺបញ្ហាមកពីបុគ្គលិកខ្លួនឯងបាទធម្មតានៅក្រុមហ៊ុនស្តង់ដារអន្តរជាតិគេតែងធ្វើការប្រឡងកន្លែងខ្លះគេអត់ប្រឡងទេចុះបើយើងទៅប្រឡងគេឲ្យយើងប្រឡងយកសមត្ថភាពដូចស្តង់ដារនៅអាមេរិកអញ្ចឹងបុគ្គលិកត្រូវតែប្រឡងរាល់ឆ្នាំខ្លួនឯងដើម្បី upgrade ខ្លួនឯងខ្លួនឯងអាចធ្វើនៅ position ដដែលទេអញ្ចឹងខ្លួនឯងត្រូវប្រឡង upgrade នឹងដើម្បីឡើង position ចុះបើខ្លួនឯងប្រឡងវាមិនដែលឡើងផងប្រឡងទៅវាបន្ទុកធ្លាក់ទៅរហូតហ្នឹងអ្វីដែលយើងបានធ្វើបំពេញទូនាទីនេះវាប្រឡងបានតែបន្ទុកតែប៉ុណ្្នឹងដដែលអញ្ចឹងគេចង់ប្រម៉ូតទៅគឺខ្លួនឯងអត់មានលទ្ធភាពដែរទីអាហ្នឹងបែរថាទី2បុគ្គលិកខ្លួនឯងមិនយល់ពីរបៀបដើម្បីខ្លាយខ្លួនជាភាសាណែនាំព្រោះខ្លួនឯងអត់ទៅរៀនបន្ថែមខ្លួនឯងគិតថាខ្លួនឯងបានទូនាទីប៉ុណ្្នឹងប្រាក់ខែប៉ុណ្្នឹងខ្លួនឯងគ្រប់ហើយអញ្ចឹងខ្លួនឯងអត់ទៅរៀនបន្ថែមខ្លួនឯងសិក្សាបន្ថែមខ្លួនឯងអត់ធ្វើមិនឲ្យខ្លួនឯងនឹងមានសមត្ថភាពជាងលើកមុនគ្មានតែណាគេតម្លើងទូនាទីឲ្យយើងលើកលែងថាគេរមមិនបានតែហ្មងអាហ្នឹងបានគេតម្លើងឲ្យឬមួយពីណាម្នាក់ស្លាប់បានគេតែងតាំងយើងបានបាទបើមិនអញ្ចឹងទេគឺថាគ្មានផ្លូវទេព្រោះគេត្រូវហើយអ្នកចេះអញ្ចឹងបានកន្លែងខ្លះដឹងយ៉ាងម៉េចទេយើងទូនាទីបុគ្គលិកគេយកអ្នកថ្មីមកធ្វើធំជាងអ្នកមុនកន្លែងខ្លះគេយកអ្នកបាត់ប្រធានកន្លែងហ្នឹងគេឲ្យអ្នកហ្នឹងឡើងធ្វើប្រធានសួរសំមូលហេតុអីគឺមកពីសមត្ថភាពអ្នកហ្នឹងនៅមានកម្រិតបានជាគេយកអ្នកផ្សេងមកគ្រប់គ្រងខ្លួនឯងដូចយើងបានប្រធានយុវឋានមួយអញ្ចឹងកន្លែងខ្លះគេយកអ្នកផ្សេងមកគ្រប់គ្រងយុវឋានថាថ្មីមិញព្រោះគេថាទូនាទីខ្លួនឯងបានត្រឹមតែអនុប្រធានយុវឋានហ្នឹងអញ្ចឹងយើងចែកចេញទៅពីទី1មកពីសន្តិភាពបុគ្គលិកទី2មកពីប្រធានក្រុមហ៊ុនគាត់ផ្ដល់សិទ្ធិឲ្យគេដល់ប៉ុណ្ណាបាទសូមអរគុណបាទអរគុណច្រើនសំណួរដូចគ្នានឹងដែរសួរទៅក្រុមក៏សួរទៅបេក្ខជនគ្រប់គ្រងតើបុគ្គលិកមិនអាចខ្លាយជាអ្នកដឹកនាំជាកំហុសរបស់បុគ្គលិកឬក៏ជាកំហុសរបស់អ្នកដឹកនាំព្រោះអ្វីលោកមានរយៈពេល3នាទីសូមអញ្ជើញបាទអរគុណច្រើនសម្រាប់សំណួរខ្ញុំគិតថាអាចមានពីរករណីបាទទូនទីរបស់អ្នកដឹកនាំដែលសំខាន់គឺយើងបង្កើតអ្នកដឹកនាំបន្ថែមបង្កើតអ្នកដឹកនាំបន្តអូលគឺទូនទីរបស់យើងដែលជាអ្នកដឹកនាំគឺយើងអភិវឌ្ឍយើងពង្រីកសក្តានុពលមនុស្សដែលនៅជាមួយយើងដើម្បីឲ្យខ្លាចទៅជាអ្នកដឹកនាំបាទដោយ Mark Deprey ដែលគាត់ដឹកនាំក្រុមហ៊ុនមួយជាប់នៅក្នុង Top 10 Company in the World ដែលផ្ដល់នៅសុភមង្គលផ្ដល់នៅកន្លែងដែលល្អបំផុតសម្រាប់បុគ្គលិកដែលគាត់តែងតែនិយាយថានៅពេលដែលយើងដឹកនាំមនុស្សយើងដាច់ខាតត្រូវតែមើលសក្តានុពលរបស់មនុស្សដើម្បីឲ្យគាត់ក្លាយមកជាអ្នកដឹកនាំបន្តពីយើងហើយពិសេសទោះបីគាត់ជាតំណែងណាមួយតូចតាចប៉ុន្តែធ្វើម៉េចឲ្យគាត់ក្លាយទៅជាមនុស្សដែលមានភាពជាអ្នកដឹកនាំធ្វើការប្រកបដោយការយកចិត្តទុកដាក់ការទទួលខុសត្រូវបាទសូម្បីតែ cleaner ក៏គាត់មានឋានៈដឹកនាំរបស់គាត់ដែរគាត់មានប្រធាន cleaner របស់គាត់បាទសូម្បីតែខាងអ្នករត់ម៉ូតូឌុបឥឡូវនេះខាងបងបងគាត់រត់ម៉ូតូកង់3ក៏គាត់មានឋានៈដឹកនាំរបស់គាត់ដែរគាត់មានសមាគមរបស់គាត់បាទអញ្ចឹងមានន័យថាមនុស្សគ្រប់រូបអាចមានឱកាសប៉ុន្តែបើសិនជាគាត់នៅកន្លែងមួយដែលល្អដែលមានការយកចិត្តទុកដាក់អភិវឌ្ឍសមត្ថភាពផ្ដល់ឱកាសឲ្យខ្លាយខ្លួនទៅជាអ្នកដឹកនាំហើយគាត់មិនអាចទៅរួចបាទនោះប្រហែលជាពាក់ព័ន្ធជាមួយនឹងបរិយាកាសជុំវិញការងាររបស់គាត់អាចថាក្រុមគ្រួសាររបស់គាត់ឬក៏អាចខ្លួនគាត់ផ្ទាល់ដោយសារគាត់មិនមានមហិច្ឆតាគ្រប់គ្រាន់ដើម្បីចូលរួមនៅក្នុងការធ្វើឲ្យមានភាពជាវិជ្ជមាននៅក្នុងអង្គភាពរបស់គាត់បាទប៉ុន្តែអ្វីដែលសំខាន់មនុស្សគ្រប់រូបសុទ្ធតែមានសក្តានុពលនៅក្នុងការក្លាយខ្លួនទៅជាអ្នកដឹកនាំទោះបីតាមមុខតំណែងក្តីឬក៏ភាពជាអ្នកដឹកនាំដែលមាននៅក្នុងបេះដូងគាត់ក្តីបាទហើយបើសិនជាគាត់ទទួលការគ្រប់គ្រងការលើកទឹកចិត្តការបដិបត្តិគ្រប់គ្រាន់ហើយតែគាត់នៅតែមិនដល់ដំណាក់កាលមួយដែលគាត់មានន័យថាដែលគេចង់ឲ្យគាត់ខ្លាយខ្លួនទៅជាអ្នកដឹកនាំនៅក្នុងស្ថានភាពណាមួយក្តីនោះវាអាចជាករណីគាត់ដែរដោយសារពេលខ្លះយើងមើលទៅលើផ្នែកចិត្តសាស្ត្ររបស់មនុស្សបាទជួនកាលគាត់អាចមានបញ្ហាសុខភាពផ្លូវចិត្ត
ឬក៏ផ្នែកណាមួយដែលពិសេសបើសិនជាអស់លោកលោកស្រីធ្លាប់ឆ្លងកាត់ការងារតកតងជាមួយនឹងវិស័យពិការភាពបាទជាផ្នែកមួយក្នុងការយើងអត់បានប្រើប្រាស់នៅវិធីនីតិវិធីនៅក្នុងការបណ្ដុះបណ្ដាលដើម្បីឲ្យមនុស្សរៀនសូត្របានដែលគេហៅថា inclusive education ក្នុងការគាត់ត្រូវការការអប់រំពិសេសណាមួយតាមបែប technology ឬក៏វិធីសាស្ត្រណាមួយដើម្បីឲ្យគាត់យល់នៅអ្វីដែលយើងបរៀនគាត់បាទអញ្ចឹងត្រឡប់មកវិញភាគច្រើនខុសពីយើងបាទអរគុណច្រើនចូលដល់សំណួរទី2គឺអាចអនុញ្ញាតឲ្យអ្នកដែលចូលរួមមានន័យថាវាបេក្ខជនដែលធ្លាប់ធ្លាក់ក៏អាចសួរបានអាចលើកមួយសំណួរសួរទៅបេក្ខជនដែលគ្រប់គ្រងមុនសូមជួយខ្ញុំសូមសួរទៅនពូពិសិដ្ឋបាទស៊ីបើបុគ្គលិកអាចធ្វើជា CEO បានតើបុគ្គលិកនោះក៏បីមានបុគ្គលិកលក្ខណៈហើយនឹងការអនុវត្តបែបណាខ្លះបាទអរគុណច្រើនសម្រាប់សំណួរហើយសូមទេដៃជូនគាត់មួយបាទបាទអ្វីដែលសំខាន់យើងត្រូវមើលទៅលើលក្ខខណ្ឌទៅលើលក្ខណៈសម្បត្តិក្នុងភាពជា CEO ឬក៏ភាពជាអ្នកដឹកនាំនៅក្នុងអង្គភាពមួយបាទសម្រាប់បទពិសោធន៍ខ្ញុំក៏ដូចជាលក្ខណៈទ្រឹស្ដីបាទប៉ុន្តែជាទូទៅខ្ញុំចូលចិត្តការអនុវត្តជាក់ស្ដែងច្រើនជាងដែលខ្ញុំចាប់ផ្ដើមចេញពីក្មេងម្នាក់ចេញពីស្រុកស្រែរហូតដល់នៅពេលនេះសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំតំណែងខ្ញុំលើកបតប់ដោយខ្លួនឯងដោយសារខ្ញុំជា founder បាទប៉ុន្តែអ្វីដែលយើងចង់បានគុណសម្បត្តិរបស់អ្នកដឹកនាំយើងដាច់ខាតត្រូវតែមានទស្សនវិស័យមួយច្បាស់លាស់សម្រាប់ខ្លួនឯងសម្រាប់ក្រុមការងារសម្រាប់អង្គភាពរបស់យើងយើងត្រូវតែមានសមត្ថភាពនៅក្នុងការគ្រប់គ្រងធនធានដែលយើងមាននៅក្នុងអង្គភាពរបស់យើងធនធានមនុស្សធនធានសម្ភារៈហើយពិសេសធនធានថវិការបស់យើងហើយយើងជាអ្នកដឹកនាំយើងត្រូវដឹងអំពីទ្រព្យធនរបស់ក្រុមហ៊ុនទ្រព្យធនដែលមនុស្សភាគច្រើនមើលឃើញមាន3បាទទី1គឺពេលវេលាបាទដែលយើងហៅថា asset ទី2គឺopportunity cost មនុស្សភាគច្រើនបាត់បង់ប្រាក់ចំណូលតាមរយៈការដែលយើងចំណាយពេលវេលាទៅធ្វើការទូចទូចតិចតិចដែលការងារទាំងអស់ហ្នឹងរវល់ច្រើនធ្វើឲ្យយើងជាប់គាំងប៉ុន្តែទទួលបានលទ្ធផលតិចបាទដែលយើងហៅថាធ្វើកិច្ចការ 80% ដែលផ្ដល់លទ្ធផល 20% ហើយមួយទៀតអាសិតដែលសំខាន់បំផុតដែលអ្នកដឹកនាំត្រូវគ្រប់គ្រងនោះគឺ energy នៅក្នុង team energy របស់ក្រុមការងាររបស់យើងយើងត្រូវ motivate គាត់លើកទឹកចិត្តគាត់នៅពេលដែលយើងមានគោលដៅមានអីច្បាស់លាស់ហើយដាច់ខាតយើងត្រូវតែដឹកនាំគាត់បង្ហាញនៅ direction ឲ្យគាត់ដើម្បីឲ្យគាត់មានកម្លាំងចិត្តនៅក្នុងការអនុវត្តការងារដែលមាននៅក្នុងអង្គភាពរបស់យើងបាទសមត្ថភាពនៅក្នុងការរៀបចំផែនការយុទ្ធសាស្ត្រត្រូវមើលឃើញឲ្យបានវែងឆ្ងាយសមត្ថភាពនៅក្នុងការជ្រៀតចូលទៅក្នុងទីផ្សារដោយសារភាគច្រើននៅពេលបច្ចុប្បន្នការប្រកួតប្រជែងមានច្រើនដូច្នេះយើងដាច់ខាតត្រូវតែមើលឃើញអ្វីមួយដែលទីផ្សារយើងគាត់នឹងត្រូវការក្នុងរយៈពេល3ឆ្នាំ5ឆ្នាំ10ឆ្នាំទៅមុខទៀតយើងដាច់ខាតត្រូវតែមើលឃើញអានឹងរួចហើយយើងរៀបចំជាផែនការយុទ្ធសាស្ត្រ set direction សម្រាប់អង្គភាពរបស់យើងសមត្ថភាពនៅក្នុងការគ្រប់គ្រងផ្នែកថវិកាបាទ financial management គឺជារឿងមួយដែលសំខាន់បំផុតទោះបីយើងមិនមែនជាអ្នក technical ប៉ុន្តែយើងដាច់ខាតត្រូវតែដឹងបាទផ្នែកនេះគឺជាចំណុចស្លាប់រស់ដែលធ្វើឲ្យក្រុមហ៊ុនយើងស្លាប់ឬក៏រស់បាទមួយទៀតជំនាញនៅក្នុងការធ្វើការជាមួយមនុស្ស Warren Buffett គាត់បាននិយាយថាចំណុចដែលធ្វើឲ្យមនុស្សល្បីប៉ាកែអាចគ្រប់គ្រងក្រុមហ៊ុនមួយតូចខ្លះជាក្រុមហ៊ុនមួយធំពោលគឺគាត់ប៉ាកែនៅក្នុងការទំនាក់ទំនង flexible មានទំនាក់ទំនងល្អជាមួយមនុស្សគ្រប់រូបទាំងក្នុងទាំងខាងក្រៅបាទធ្វើម៉េចឲ្យផលិតភាពការងាររបស់យើងមានភាពរីកចម្រើនហើយដូចនៅពេលបច្ចុប្បន្នយើងផ្ដោតសំខាន់ទៅលើ business networking បាទអរគុណច្រើនអរគុណបន្តសូមអញ្ជើញអ្នកដែលចូលរួមសួរមួយសំណួរទៅបេក្ខជនគាំទ្រប្រធានបទដើម្បីឲ្យចំណេញពេលសួរខ្លីៗហ្មងតើដោយសារខ្ញុំឮសិតតពាក leadership វិញនៅក្នុងសាលអញ្ចឹងតើតើយើងត្រូវកំណត់ធ្វើម៉េចដើម្បីឲ្យដឹងថាមនុស្សម្នាក់ហ្នឹងមាន leadership ក្នុងខ្លួនសូមអញ្ជើញបេក្ខជនខាងបរិស័ទសូមអញ្ជើញសំណួរនេះល្អអូនធម្មតាបុគ្គលិកទាំងអស់វាអាស្រ័យទៅលើថ្នាក់ដឹកនាំពួកកែមើលដែរយើងបកែមើលគាត់តាមរបៀបណាយើងដឹងហើយពួកមនុស្សទាំងអស់ចលិតលក្ខណៈទីប្រសពអត់ដូចគ្នាទេអញ្ចឹងអ្វីដែលយើងទុកចិត្តទៅលើគាត់គេហៅ trust មុនដំបូងផុតគេយកមនុស្សមកធ្វើការគេហៅភាពទុកចិត្តហ្នឹងហើយដើម្បីឲ្យគាត់ធ្វើការជាមួយយើងបានបើកាលណាយើងមិនទុកចិត្តគាត់ទេគឺយើងមិនអាចយកគាត់ធ្វើជា leadership នៅស្ថាប័នយើងបានទេទី2គេហៅថាភាពរបបកំភើញរបស់គាត់
มนุษย์ประกาศขนดกำหนดบุคลากรธรรมดาเหมือนงี้ประกาศขนดขนดกำหนดปานดีนั่นไงจังมนุษย์เหมือนเนี้ยได้ยื่นสำได้คืนตามระยะการประชุมตามระยะเจตการงี้กอดนั่งไอ้ไอ้บังการขนดกำหนดทำไมเอาถนัดดังน้อมดังยื่นไอ้คืนตามระยะนั่งตีใบยื่นมือเพียบหาละหุ่นมนุษย์คลาขยมดีสมัตโตไอ้ปะปอลเรียงตรงรมเพยแต่มองมามันเงยที่บาเรียงเดือบเดือบเพยนั่นคือมันอายแต่จะแนะนำหมอบาลดิจังเพียบห้าล้วนพ่อมันนึกมันเนี้ยเพียบไวชลาพ่อมันนึกมันเนี้ยแต่บอกพนิพขาประกาศพนักกำหนดอายยิงจัดตุกขจีมันนึกมันเนี้ยจะยิงทั่วโมจิลิเดชิบานปันตายเหม็นถมปันดงที่มันนึกได้สำคัญพอดดังไซโตติดดิมันเนี้ยนั่งอายแจรู้นึกขนงสถาบันแจทั่วกาจิตทีมเวิร์กพวกมันนึกบกเล็กมันเนี้ยมันเนี้ยมันเงยที่แต่แต่มดนาเพียบท่าคลุนไอ้ใจจริงเกยยืงทั่วไปบ้านก็ปัญได้กลมพลิกขนมเนียมกลมท่าเราจีบบกเล็กสมใบแต่ยืงธนาดังน้อมก็ได้บ่สั้นยืงทั่วกางเงียมวยจูกใจได้แต่คลุนไอ้กลมจะลำมันบานจูกใจดีพวกกางเงียนี่ยืงหายเกยมาเปล่ายืงถือเอาดำไล่เนี่ยเปล่าเอาสมัติเพียบกี้เอากี้ไปเจออยู่บ่อกางเงียนึงใจมอนุ่มนึงไปใจมอมวยบ้านในท่ายืงทั่วจีมวยขึ้นนี่บ่ยืงกระท่าขยมทั่วแต่ไอ้เนี่ยไอ้มันใบโจรวมตีปราชัยก็คมีนาเกษาจกเจก็มีนาเกษาเด้ปันแต่คอมพลีทบ่าวปราชัยเป็นเกษาทําไมกอดเธออดฉลองยมดิกอดเธออบานประชุมนี่นั่นไงบานได้ทาถนัดน้องๆมีภาพอัตโนมัติบุคลิกก็โดยគ្នាได้บ่บุคลิกខ្លួនឯងចង់ធ្វើការបានជោគជ័យខ្លួនឯងត្រូវធ្វើការជាធីមវើកធ្វើការឲ្យមានហាមនៃត្រូវធ្វើការសហការគ្នាបុគ្គលិកទាំងអស់ទូបីខ្លួនឯងពូកែប៉ុណ្ណាក៏ដោយខ្លួនឯងឆ្លាតប៉ុណ្ណាក៏ដោយខ្លួនឯងមានកំណត់ប៉ុណ្ណាក៏ដោយបើសិនជាខ្លួនឯងមិនចេះធ្វើការជាធីមវើកទេមិនយល់មិនឆាប់ទេអ្នកនៅជុំវិញខ្លួនគេនឹងផ្ដួលខ្លួនឯងដោយពេលណាមួយជាមិនតាន់មិនយល់មិនឆាប់ទេអញ្ចឹងខ្ញុំចង់និយាយថាទូបីខ្លួនឯងធ្វើអត់ចេះជំនះក៏ដោយចុះបើយើងធ្វើតែបរាជ័យអញ្ចឹងបើថាថ្នាក់ដឹកនាំគេសម្លឹងមើលទៅរបៀបហ្នឹងហើយគេមើលបុគ្គលិកទាំងអស់ភាពបីឆ្លាតបកកើតផ្នែកថ្មីថ្មីមានភាពស្មោះត្រង់អ្នកណាមិនប្រម៉ូតគាត់ហើយមួយទៀតគាត់ចេះអភិវឌ្ឍខ្លួនគាត់ពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងឯងដែលយើងត្រូវចាត់ទុកគាត់ទៅជា leadership អរគុណច្រើនឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារមានរយៈពេលម្នាក់3នាទីសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងប្រធានបទលោកមានរយៈពេល3នាទីសូមអញ្ជើញបាទអរគុណច្រើនហើយខ្ញុំនៅតែមានជំនឿជឿជាក់ 100% ថាមនុស្សគ្រប់រូបសុទ្ធតែមានភាពជាអ្នកដឹកនាំហើយមនុស្សគ្រប់រូបអាចคลายខ្លួនទៅជាថ្នាក់ដឹកនាំនៅក្នុងកម្រិតណាមួយដែលមាននៅក្នុងអង្គភាពរបស់យើងបាទថ្នាក់ដឹកនាំមិនមែនមានន័យថាតតើយើងជា CEO Managing Director របស់ក្រុមហ៊ុននោះទេមានន័យថាពេលខ្លះយើងអាចជាប្រធានរបស់ Cleaner យើងអាចជាប្រធានរបស់ផ្នែកសន្តិសុខពួកគាត់ក៏ជាអ្នកដែលមានភាពជាអ្នកដឹកនាំហើយគាត់មានតំណែងនៅក្នុងឋានៈដឹកនាំរបស់ក្រុមហ៊ុនដែរបាទអញ្ចឹងអ្វីដែលជំរុញដែលអាចធ្វើឲ្យមនុស្សคลายខ្លួនទៅជាអ្នកដឹកនាំនៅក្នុងអង្គភាពបាននោះគឺការបន្តការសិក្សាអភិវឌ្ឍខ្លួនជាប្រចាំមនុស្សដែលចូលចិត្តស្ដាប់នៅការផ្ដល់នៅដំបូលមានពីមនុស្សដែលគាត់មានតំណែងធំជាងយើងពីមនុស្សដែលគាត់ធ្វើការមានបទពិសោធន៍ច្រើនបាទនេះឆ្លងតាមទៅអ្វីដែលជាការអនុវត្តជាក់ស្ដែងក៏ដូចជាអ្វីដែលយើងសិក្សាពីអ្នកដែលគាត់ជោគជ័យនៅខាងក្រៅបាទហើយគាត់គឺជាមនុស្សដែលចូលចិត្តនៅក្នុងការជួយគេជួយឯងហើយពិសេសខ្ញុំបានស្គាល់មនុស្សជាច្រើនដែលគាត់คล้ายខ្លួនទៅជាអ្នកដឹកនាំធំធំគឺគាត់នៅក្នុងអង្គភាពនៅពេលដែលគាត់ធ្វើការមុខតំណែងតែមួយប៉ុន្តែគាត់ជួយនៅក្នុងអង្គភាពនៅក្នុង department ផ្សេងផ្សេងទៀតហើយចុងបញ្ចប់គាត់ចាប់ផ្ដើមចេញពីអ្នកបើកទ្វាររហូតដល់ក្លាយទៅជា CEO របស់ក្រុមហ៊ុនធំធំបងបងណាខ្លះដែលស្គាល់ Donald Trump បាទបាទ George Soros គាត់គឺជាអង្គរៈអតីតអង្គរៈរបស់ Donald Trump ប៉ុន្តែបច្ចុប្បន្ន Who is George Soros គាត់គឺជាដៃស្ដាំរបស់Donald Trump គាត់គឺជាមនុស្សម្នាក់ដែលប៉ាកែនៅក្នុង The Trump Organization បាទអញ្ចឹងយើងមើលឃើញឧទាហរណ៍ដូចជា Nido Cuban គាត់គឺជាសកលជាតការសកលវិទ្យាល័យមួយដល់ល្បីនៅសហរដ្ឋអាមេរិក The High Point University គាត់ចាប់ផ្ដើមចេញពីមនុស្សម្នាក់ដែលដល់កម្រិត10ចូលទៅសហរដ្ឋអាមេរិកអត់ចេះភាសាអង់គ្លេសមួយម៉ាត់មានលុយខ្ទង់ប្រហែលជាតិចជាង20ដុល្លារធ្វើការតាំងពីអ្នកខាត់ស្បែកជើងរហូតបានคลายខ្លួនទៅជា
នៅយុគសកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកអ្វីដែលសំខាន់គឺមនុស្សមានចិត្តនៅក្នុងការចង់រៀនមានមហិច្ឆតាមួយច្បាស់លាស់ដើម្បីជួយមនុស្សបាទមហិច្ឆតារបស់អ្នកដឹកនាំដោយចាក់វែកគាត់បាននិយាយថានៅពេលដែលយើងនៅតូចតាចបាទនៅពេលដែលយើងជាមនុស្សធម្មតាអ្វីដែលសំខាន់គឺយើងត្រូវអភិវឌ្ឍខ្លួននៅពេលដែលយើងខ្លាចទៅជាអ្នកដឹកនាំការងារដែលសំខាន់របស់យើងគឺអភិវឌ្ឍអ្នកដទៃទៀត ដើម្បីឲ្យគាត់ខ្លាចទៅជាអ្នកដឹកនាំមានជំហរជឿជាក់ 100% នេះគឺមនុស្សគ្រប់រូបមានភាពជាអ្នកដឹកនាំហើយមនុស្សគ្រប់រូបអាចខ្លាចទៅជាអ្នកដឹកនាំតាមទូនាទីមុខតម្លៃបើសិនជាគាត់មានចិត្តនៅក្នុងការសិក្សារៀនសូត្រអភិវឌ្ឍខ្លួនឲ្យបានត្រឹមត្រូវបាទអរគុណច្រើនអរគុណច្រើនជាកិច្ចបន្តសូមអញ្ជើញបេក្ខជនបដិសេធឡើង សរុបខ្លឹមសារបដិសេធប្រធានបទលោកមានរយៈពេល3នាទីសូមអញ្ជើញបាទសូមអរគុណខ្ញុំគាត់ថាដៃគូខ្ញុំគាត់អត់មើលចំណងជើងច្បាស់បាទអញ្ចឹងគាត់មានការភ័ន្តច្រឡំគាត់និយាយមកទោះមិញចុងក្រោយនឹងប្រហែលជាមិនបានបន្ទុះទេបាទព្រោះគាត់អត់មើលបាទមនុស្សគ្រប់រូបបុគ្គលិកគ្រប់រូបមិនមែនម្នាក់ម្នាក់ទេមិនមែនម្នាក់ឯងអាចទេមនុស្សគ្រប់រូបបានន័យថាទាំងអស់នឹងអាចទៅជាប្រធានស្ថាប័ន គាត់បញ្យល់មិញគាត់ថាមនុស្សហ្នឹងអាចទៅជាប្រធានស្អីមួយក្នុងស្ថាប័នប៉ុន្តែមិនមែនអញ្ចឹងទេប្រធានស្ថាប័នតែមងណាបាទបានន័យថាបើគាត់បញ្យល់ពីគ្នាហ្នឹងបានថាគាត់ជាអ្នកបោកគក់ហ្នឹងជួសម្អាតហ្នឹងទៅជាដឹកនាំក្រុមហ៊ុនហ្នឹងមងពីណាថាអាចទេមានពីណាថាអាចទេមិនអាចទេបាទមិនអាចទេដូចខ្ញុំលើកពីខាងដើមអញ្ចឹងគ្រាន់តែយើងកើតពោះតែមួយឯកខ្យូខុសគ្នាបាត់ទៅហើយឱកាសក៏ខុសគ្នាដែរទេពកសលក៏ខុស
lược lên tại dương tư bậc ca tha ban miên tạm nhẹ khôn ai mua thơ bậc thiên khôn ai tử ai bà rưu mua cả chàng chén miên pi nhẹ bom pa ôn tử nè ngay bài cả lại bao cụ mua tức loại thơ bậc thiên pa ôn thơ anh đủ bậc thiên đang tự bản bậc tha từ cúc cơm tha ban mua từ món mình nghe thì bà mình nghe thì hai cùng tha lôi nơi bậc tiên cấp quan áp bọt tụ bay nơi bậc tiên áp bọt cái đâu khu cơ ba mình nước chlát tất tài rin đòn hàm chi lâu nay nó cái đó cúc miên nè nam mình nhẹ ai tới chi bậc thiên tha ban đầu nghe nghe hay tầm mong tầm cừu rùa biết mau mình nghe thì bà lục lọt tha bậc cao tầm nuôi nó đã ai nhom bậc chang nó tầm nông nhom chia mòn bà năng ấy chẳng quan đấy tha sờ róc máu bà à sai lúc cái đạp cam bậc cao đấy mình nhom đã vui làm lại thì bà chẳng sờ róc máu dương tự vô ngọc nia tha mình nè thử tự kích chi phải bảo niệm sạch thử tự chấp vô cả phía bây sa phật luôn phía bên sa phật luôn ủa tụi bây thà dương riêng bậc cao ban na có đâu vậy bà ôn khơi ảo ca hơi ôn mình chắp vô tế miên phơi đi ảo ca ăn miên trà ăn tế bà ôn mình nuôi miên trà ăn ảo ca miên từ muối chẳng ca muối chỉ vật mình nuôi ảo ca miên từ muối đi xong bây tại nhom chỉ nè riêng sốt trà ăn cua sắm chấm nuôi cục cung cả lái chén cả ma chức chén cả lái có nhom thì chi mình nuôi mình nè bắt ảo ca trà ăn một pot này được sao chẳng mạnh nè đại miên ca nghi thưa miên tham tập hiệp miên bắt ảo ca đi nè đại miên tham tập hiệp nè miền ca nghi thưa nè miền ca bị bắt quân phu mình nuôi nơi căn để bắt ọc cả chẳng ôn thì ngon mình toàn miền ọc cả từ thưa trên đất đang nuông ôn thử prang còn ọc cả mà đôi dương thử từ đó ọc cả luôn hai ọc cả phong nơi mình cứ khóc như thằng ngon xong bây giờ bôn bắt cá ngập bôn mà nay cô miền ọc cả đôi khi như này chẳng ban này tham mình nước group group bọc lực group group nâng mình ai khai tới chi bát thiên thà man mũi ban đầu nhì tì còn tha lôi khôn ai chỉ bọc lực thom mà ตัวใบคนไอ้จีอ่านรูปประเทศสถาบันนั่งได้กกขมิ้นจุนก้ากกขมิ้นออกก้าบ้านเธอประเทศสถาบันนั่งได้มันเมียนดีผู้ใดใส่เต็บก็สอลให้นั่งออกก้าออกคนเชิญส่งไปกันแต่ปีเมตามจับใดขณีเอาขณีเกี่ยใดขณีเกี่ยโดยนี่ส่งเกี่ยกองใดขณีโดยอาเซียนยังไงโอเคให้มวยเตี้ยจับใบเดือดหลังเลิกหลังเหลือดำใบบางหางปียืงประกวดไปเจนดำใบปงริกกุมนั้นดำใบปงริกกระเตยประดับเทียบชนะดักนอมโอเคออกกันชนะดำใบโม่ตะนังเทียบก็ดองอู่ดองในครูสักยมนั่งมโนเชียดทุกแผ่นใด